ទូរទស្សនិកជនជាទីគោរពកិច្ចចរចាពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនឹងមានការលំបាកប៉ុន្តែការធ្លាក់ចុះនៃសេដ្ឋកិច្ចពិភពលោកបច្ចុប្បន្នបានបង្កើនឱកាសសម្រាប់ភាគីនានាក្នុងការឈានដល់កិច្ចព្រមព្រៀងរួមគ្នាមួយនេះបើតាមការបញ្ជាក់ឲ្យដឹងពីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចអាល្លឺម៉ង់ថ្លែងប្រាប់បណ្ដាញទូរទស្សន៍រដ្ឋនាថ្ងៃទី27ខែសីហាឆ្នាំ2019រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចអាល្លឺម៉ង់លោក Peter Altmaier នៅថ្ងៃអង្គារបានលើកឡើងថាកិច្ចចរចាពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនឹងមានការលំបាកប៉ុន្តែធ្លាក់ចុះនៃសេដ្ឋកិច្ចពិភពលោកបច្ចុប្បន្នបានបង្កើនឱកាសសម្រាប់ភាគីនានាក្នុងការឈានដល់កិច្ចព្រមព្រៀងរួមគ្នាមួយនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នារសេថ្ងៃអង្គារទី27ខែសីហាឆ្នាំ2019ថ្លែងតាមទូរទស្សន៍រដ្ឋលោក Altmaier បាននិយាយយ៉ាងដូចនេះថាកិច្ចពិភាក្សានៅពេលខាងមុខនេះនឹងមានការលំបាកកិច្ចពិភាក្សានេះគឺមន្ត្រីជាន់ខ្ពស់អាល្លឺម៉ង់ចង់សម្ដៅទៅដល់កិច្ចចរចាពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដែលសម្ព័ន្ធមិត្តទាំងពីរនេះក៏កំពុងស្ថិតនៅក្នុងការឈានទៅរកសង្គ្រាមដំឡើងពន្ធលោករដ្ឋមន្ត្រីអាល្លឺម៉ង់បានបន្ថែមទៀតថាខ្ញុំបាននៅសហរដ្ឋអាមេរិកកាលពីខែមិថុនាកន្លងទៅហើយការចាប់អារម្មណ៍របស់ខ្ញុំគឺថាសម្រាប់រដ្ឋបាលសហរដ្ឋអាមេរិកការឈានដល់ដំណោះស្រាយមួយត្រូវបានគេមើលឃើញថាវាមានសារៈសំខាន់ជាងការបន្តតចំនួនក៏បញ្ជាក់ថាភាគីអាល្លឺម៉ង់ក៏ទើបតែបញ្ចប់នៅកិច្ចប្រជុំ G7 ជាមួយបណ្ដាមហាអំណាច6ទៀតក្នុងនោះមានអាមេរិកជាតួអង្គសំខាន់ប្រទេសអាល្លឺម៉ង់គឺជាមហាអំណាចសេដ្ឋកិច្ចលេខ4នៅលើពិភពលោកនិងលេខ1ប្រចាំទ្វីបអឺរ៉ុបខណៈសហរដ្ឋអាមេរិកកំពុងតែរឹតបន្តឹងអាល្លឺម៉ង់យ៉ាងខ្លាំងដើម្បីឲ្យប្រទេសនេះបង្កើនការចំណាយបន្ថែមលើវិស័យការពារសន្តិសុខរួមនិងការរឹតបន្តឹងក្រុមហ៊ុនចិនជាដើម